វ៉ាវបងប្អូនត្រីស្ពានសាក់សំពៅបងប្អូនណាត្រីប្រានេះធំមែនតើបងប្អូន5គីឡូ8ខាំតែទៀតគឺវិសនេះនឹងយឺផែព្រោះខ្សែឆ្មាសោះបងប្អូនមួយទៀតយកបានមិនផងដែរអ្នកស្ទូជំនាញហើយបងប្អូនត្រីនេះគឺប្រើជាមួយនឹងនុយអប់ឯណាបងប្អូនអប់សាច់ត្រីហ៎ដល់ថ្ងៃនុយនឹងគេច្រើនគេថាប្រើជាមួយតែឆ្លាំងប៉ុន្តែតែប្រាក់ក៏ស៊ីដែរណាបងប្អូនណានេះគឺនុយអប់សាច់ត្រីនេះហ៎បងប្អូនចាហើយទំយកមកនេះត្រីនៅរស់ហ្នឹងណាបងប្អូន5គីឡូ8ខាំត្រីស្ពានសាក់សំពៅយើងបងប្អូនណាឃើញទេចាហើយកូនខ្ញុំឆ្ងល់ឆ្ងល់មែនតើហ្មងអូយមិនដែលឃើញត្រីធំអញ្ចឹងទេបងប្អូនត្រីស្ទឹងទៀតហើយស្ទូចគឺប្រើស្ទូចជាមួយដង2ម៉ែត្រ7ជាមួយផ្សិន3000មិនដឹកស្មានថាយកបានទេបងប្អូនស្ទូចតូចមែនតើនេះឥឡូវម្នាក់តារាសេហ្វីចាគាត់នេះគឺថតមកកន្លែងខ្ញុំលុបបងប្អូនណាហ្នឹងហើយត្រីឆ្នាំហ្នឹងធំធំមកបងប្អូនត្រីត្រូវជ្រើមែនតើឆ្នាំនេះសបោត្រី